ជំរាបសួរចានេះថ្ងៃមុនណាមានបងប្អូនណាទេដែលសួរខ្ញុំថាមានអាផ្លែកៅឡាក់នោះមានអាមួយញ៉ាំបានអាមួយទៀតញ៉ាំអត់បាននេះអាញ៉ាំអត់កើតនេះគឺអាប្រភេទនេះហើយផ្លែរបស់វាគឺបែបនេះនេះផ្លែវានេះចាផ្លែវាគឺអញ្ចឹងហើយនេះប៉ុន្តែវាមានប្រយោជន៍ផ្សេងនេះផ្លែវា អានេះហ៎អាអានេះអាកាសាញៀនធំធំនេះផ្លែវាគឺធំធំបែបហ្នឹងប៉ុន្តែអាហ្នឹងហូបអត់កើតទេបងប្អូនចានេះដើមវាដើមវាក៏ស្តៀងគ្នាដែរចាមើលម្ដងទៀតណានេះអាហ្នឹងហូបអត់កើតទេបងប្អូន វាផ្លែវាគាត់ណាមីសមកវាខុសគ្នាអញ្ចឹងបងប្អូនអាផ្លែកៅឡាក់ធម្មតាហើយនឹងអាអាអាហូបបានធម្មតាហើយនឹងអាអត់ហូបនេះអានេះវាខុសគ្នាបែបនេះឯងបងប្អូន។